នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ3កើតខែផលគុណឆ្នាំវកអតសៈពុទ្ធសករាជ2៥៦០ត្រូវនឹងថ្ងៃទី23ខែកុម្ភៈគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមានថាប្រទេសនឹងកើតកលយុគប្រសិនបើលោកអស់អំណាចអង្គការសង្គមស៊ីវិលរួមដៃគ្នាប្រមូលរកសប្បុរសជនរៃអង្គការប្រាក់ដើម្បីគាំទ្រអ្នកសង្កេតការណ៍បោះឆ្នោតជាង10,000នាក់រួមនឹងព័ត៌មានមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះប្រមានថាប្រសិនបើហ៊ានផ្លាស់ប្ដូររបបដឹកនាំរបស់លោកសព្វថ្ងៃនោះប្រទេសនឹងមានសង្គ្រាមលោកក៏បានជំរុញឲ្យកម្លាំងប្រដាប់អាវុធការពាររបបរបស់លោកទោះត្រូវជាប្ដូរក្នុងតម្លៃណាក៏ដោយការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងក្នុងពិធីសម្ពោធអគារសិក្សាវិទ្យាល័យហ៊ុនសែនបឹ
ตํารอมรอบ้านปราวมนุษย์รับจํานวนให้สลับมนุษย์อาจารย์น่ะจํานวนอเมริกันอ้อมนุษย์เชียงกะละเลียนเนี่ยแม่นครับนํารบพิการจํานวนปอลปอดใบเลียนเนี่ยตํารอมมีซ่อนเพียบปะแหน่มันแม่นเอาให้นายอ้ายบําลายเลยๆมื้อเด้อมื้อในประเทศลิบีซีรีอิรักรัฐบาลมาไซคือการสลับรอดแท้นั่นให้การซ่อนอย่าจ้องสําลับสดามฮุซัยน 1 ตาบ้านการสลับโฮซานประมาณนั้นในตู้เตียงประเทศจ้องสําลับกาดาฟีมุ่ยตากาดาฟีประมาณให้สลับมนุษย์ออกประมาณจ้องปรู้ระบอบประสาทมุ่ยตาให้เลยไปที่ชวนซีรีส์สลับประมาณให้เลยจ้องสําลับโฮซานมุ่ยจ้องปรู้โฮซานมุ่ยตาหนังเมียนไซในเพิ่นของบอกนี้ชื่อจํานวนดักเทียสัญญาสู้มุ่ยคือถ้าตาคลูนในเมียนสเตเรียมกุ้ยเรียมนั้นกุ้ยเรียมนั้น บ่มังไงมังไงញញខ្មិញចាំតថាអញហើយតែពឹបអញរឹកពីអាអ្នកមានយោអាអ្នកខណាបើទៅចេះអានឹងអពតសតហើយមានតែទៀតបាទនីឧត្តមសេនីយ៍ពលសរឿនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទបានប្រាប់សារព័ត៌មានក្នុងស្រុកថាយោធាត្រូវតែការពារសន្តិភាពរបស់ប្រទេសហើយប្រឆាំងនឹងបដិវត្តន៍ពណ៌ដាច់ខាតទោះបីស្ថិតក្នុងរូបភាពណាក៏ដោយ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងគម្រាមអំពីអស្ថិរភាពនេះប្រសិនបើលោកអស់ពីអំណាចនេះជាច្រើនលើកមកហើយជាពិសេសនៅមុនការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិម្ដងម្ដងការពីថ្ងៃច័ន្ទលោកហ៊ុនសែនបានប្រមានគំតិចអ្នកណាដែលហ៊ានធ្វើបដិវត្តន៍ពណ៌ឬអ្វីដែលលោកថាចង់បំផ្លាញសន្តិភាពនៅកម្ពុជាហើយថាមិនត្រូវយកបញ្ហាសិទ្ធិមនុស្សមកបង្កជាអសន្តិសុខនៅក្នុងប្រទេសនោះឡើយអ្នកជំនាញផ្នែកវិទ្យាសាស
ក្រៅពីការបោះឆ្នោតវិញម្ដងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជោបោប្រកាសថាបេតិកជនម្នាក់មិនអាចឈរឲ្យគណៈបកនយោបាយលើសពី1បានទេបើមិនដូច្នេះទេគូជោបោនឹងលុបឈ្មោះ ไปกิจจุนุเจงปีบัญชีโชว์ชั่วโมงบอชนอตมันอนุญาตเอาโจรวมประกวดประเจงขนมกาโชว์ชั่วโมงบอชนอตจื้อเรือกรมประสาคุมสังกัดดูเต้การประกาศแบบนี้เพื่อล้างขนมกิจประชุมสับสายสดายปีนิเตวิธีในการส้มโจบัญชีไปกิจจุนโชว์ชั่วโมงบอชนอตระบบคณะปะนโยบายหนึ่งนิเตวิธีในการประดังต่อว่าหนึ่งการดอสไลปีบันดังเตะตรงหนึ่งการโจบัญชีไปกิจจุนไงที่มาเผยประบายขายกลมแผ่นนี้สุ่มจื้อลุนในเนียงสนับสกเดรีกาอมปีเรื่องนี้ระบบโลกประเจว
បញ្ជីឈ្មោះដែលគណៈបញ្ញោបាយបញ្ជូនឈ្មោះបេក្ខជនរបស់ខ្លួនមកដល់គណៈកម្មាធិការរៀបចំការបោះឆ្នោតឃុំសង្កាត់រួចហើយបេក្ខជននោះមិនអាចទៅចូលឈ្មោះឯកណបកណាផ្សេងបានទេទេជាងនេះទៅទៀតកោជបហាមិនអោយបេក្ខជននោះលាឈប់ពីគណៈបញ្ញោបាយដែលខ្លួនបានចុះបញ្ជីនៅក្នុងបញ្ជីឈ្មោះរួចហើយព្រោះបើបេក្ខជនណាលាឈប់បញ្ជីឈ្មោះរបស់គណៈបញ្ញោបាយនោះនឹងត្រូវបដិសេធចោល អគ្គលេខាធិការនៃកោជបលោកទេនីថាឯងថាផ្អែកតាមច្បាប់កោជបមិនអនុញ្ញាតឲ្យបេក្ខជនម្នាក់ទៅឈរឈ្មោះឲ្យគណៈបញ្ញោបាយចំនួន2បានទេដើម្បីបញ្ជាបញ្ហាដូចនេះលោកទេនីថាទាមទារឲ្យគណៈបញ្ញោបាយពិនិត្យបេក្ខជនរបស់ខ្លួនឲ្យបានច្បាស់លាស់មុននឹងសម្រេចបញ្ជូនឈ្មោះទៅក្រុមការងារបោះឆ្នោត ហើយប្រសិនបើគាត់មានចេតនាទៅឈរឈ្មោះនៅកន្លែងពីរហ្នឹងគឺមិនអនុញ្ញាតទេគាត់ជាប់មានពិនិត្យហើយលោកចេញព្រោះច្បាប់គាត់អនុញ្ញាតឲ្យឈរជាងទេអញ្ចឹងទេគណៈបកក៏ត្រូវពិនិត្យចៃលើបេក្ខជនរបស់ខ្លួនដែរការលើកឡើងបែបនេះពីសំណាក់ក្រុមមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់តកោជបបន្ទាប់ពីតំណាងរបស់គណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យលោកលីសំអុល បានចោតសួរជាសំណួរថាបើបេក្ខជនម្នាក់ឈរឈ្មោះគណៈបញ្ញោបាយប៉ុន្តែដោយសារតែមានទំនាស់បេក្ខជននោះប្តូរទៅឈរឈ្មោះគណៈបញ្ញោបាយផ្សេងទៀតស្របពេលដែលឈ្មោះរបស់បេក្ខជននោះត្រូវបានគណៈបញ្ញោបាយទី1បញ្ជូនទៅកោជបោះរួចហើយចុះបើសុំពាក្យនោះបាត់បានឈប់មិនសញ្ញាឲ្យហើយវិញមកឈរគណៈបកមួយទៀតចាប់បញ្ចេញទៅមនុស្សម្នាក់ឈរគណៈបកពេកតើកោជបោះដោះស្រាយរបៀបណា ក្រុមមន្ត្រីកោជបអាងថាកាលពីអាណត្តិមុនៗធ្លាប់មានបេក្ខជនខ្លះឈរឈ្មោះឲ្យគណៈបញ្ញោបាយលើសពី1គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងចាប់ផ្ដើមទទួលឈ្មោះបេក្ខជនរបស់គណៈបញ្ញោបាយសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមីនាប៉ុន្តែមិនមែនមានន័យថាកោជបផ្ដល់រយៈពេលតែ3ថ្ងៃសម្រាប់ការទទួលឈ្មោះនោះទេគណៈបញ្ញោបាយ អាចបដិងតោះមកគណៈកម្មាធិការរៀបចំការបោះឆ្នោតពីថ្នាក់ឃុំសង្កាត់ថ្នាក់ខេត្តរាជធានីរហូតដល់កោជបតែម្ដងដែលមួយដំណាក់កាលមួយដំណាក់កាលមានរយៈពេល5ថ្ងៃគណៈបានបញ្ជីឈ្មោះរបស់ពួកគេមានបញ្ហាឬមិនបានបំពេញតាមនីតិវិធីត្រឹមត្រូវក្នុងករណីដែលកោជបមិនទទួលបានបណ្ដឹងចំទាស់ទៅលើបញ្ជីឈ្មោះនៃបេក្ខជនគណៈបញ្ញោបាយណាមួយបញ្ជីឈ្មោះដំបូងនោះនឹងក្លាយជាបញ្ជីផ្លូវការខ្ញុំប្រាជ្ញាអាស៊ីសេរីភ
ក្រុមមើលស្ថានភាពបោះឆ្នោតរបស់អង្គការសង្គមស៊ីវិលប្រកាសបង្កើតមូលនិធិសុបរោះរៃអង្គការដើម្បីគ្រប់គ្រងសកម្មភាពការងាររបស់អ្នកសង្កេតការឯករាជ្យសេចក្តីប្រកាសរបស់ក្រុមអង្គការសង្គមស៊ីវិលបញ្ជាក់ថាមូលនិធិនេះនឹងត្រូវប្រើប្រាស់សម្រាប់ជួយបណ្តុះបណ្តាលនិងដាក់ពង្រាយអ្នកសង្កេតការឲ្យបានម្នាក់ក្នុងការិយាល័យបោះឆ្នោតមួយក្នុងគោលបំណងធ្វើជាសាក្សីលទ្ធផលបោះឆ្នោតឆ្នាំ 2017 នាយកប្រតិបត្តិនៃអង្គការគណៈកម្មការអភិជាក្រិតនឹងយុតិធម៌ដើម្បីបោះឆ្នោតដោយសេរីនិងត្រឹមត្រូវលើកម្ពុជាឬហៅកាត់ថាអង្គការនិច្ហ្វិកលោកសំគុណធីមីឲ្យដឹងថាថាវិការជំនួយដែលផ្ដល់ដោយសហភាពអឺរ៉ុបEU អាចប្រកួតប្រគងអាចប្រកួតប្រគងអ្នកសង្កេតការបាន10,000អ្នកគឺនៅខ្វះថវិកាសម្រាប់អ្នកសង្កេតការជាង10,000អ្នកទៀតយាយចាយអាឡៃបោះឆ្នោតវិញមាន20,000 20,000អ្នកចិត្តដៃស្រងណាដូច្នេះយើងត្រូវការថវិកាណាយើងត្រូវការប្រមូលបីពាន់អ្នកទៀតហើយមិនអ្នកយើងចំណាយទាំងអស់មកពីទីដុល្លារហ្នឹងឯងហើយយើងមានតែ10,000 20,000អ្នកនេះហ្វាន់ណាEUយកតាមរយៈយើងដល់10,000 20,000ហើយយើងខ្វះហើយយើងចង់បរិយាណនៃការទូទាំងហើយយើងគឺហ្វាន់ពីសពប្រ
ចំនួន20ดอลลาร์อเมริกาหรือสมาร์ทหนึ่งพรำใบหมื่นพรำใบปอนเรียลปวดรัดการปิจิเอนกรุปตุ้ยอาจจะรวมวิพีกตีนขนมกาจุยโรคสะเซนในลัตพอลชนาวนี้โดยดับพระหรือเตปะจำนวนมาเพย์ปีดอลลาร์หรือพรำใบหมื่นพรำใบปอนเรียลโจทย์ขนมแกะในเนธเนียกีมุยเนธเนียกีเอซีลีดาเดมินเลกปีพรำบุญโซนโซนโซนปีพรำใบพรำมุยพรำพรำพรำมุยพรำ ให้หนึ่งสฟิโคดคือACLBKHPP บัตรกาปิดไงตีมาเผยปรามแค่กลมแพะกรมองค์การสังคมซีเวิลประมาณ40สถาบันรวมหนึ่งบุคคลไอเกรียจิจารเนี่ยบานจับดามดำเนินการการวิธีชุมบุญตุบสถานการหรือThe Situation Roomสำหรับกาบอชนาทนำปีปอนดับรัมปีดับใบคล้อมมือกาบอชนาทกรมประชาคมสังกัดหนึ่งบอชนาทจีดดาให้เคลย์ทาสะเซในลัตพอล
ដែលបានចូលរួមក្នុងការបោះឆ្នោតបាទនៅក្រៅកម្មវិធីព័ត៌មាននេះពេលបន្តិចទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់កិច្ចពិភាក្សាមួយអំពីកិច្ចខិតខំប្រឹងប្រែងស្វែងរកយុត្តិធម៌និងសាកសួរនៃការបោះឆ្នោតនេះ បាទលោកអ្នកនាងជាទីមេត្រីសមាជិកព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជាចំនួន41រូបសម្រេចអនុម័តទាំងស្រុងលើសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយនៅក្នុងកិច្ចប្រជុំវិសាមញ្ញមួយនៅព្រឹកថ្ងៃទី23កុម្ភៈនេះអគ្គលេខាធិការព្រឹទ្ធសភាលោកអ៊ុំសេរិតឲ្យអាស៊ីសេរីដឹងថាការអនុម័តនេះធ្វើឡើងក្រោយពីគណៈកម្មាធិការជំនាញពិនិត្យនិងពិភាក្សាលើសេចក្តីស្នើការប្រែច្បាប់នេះក្នុងរយៈពេល ប្រមាណ1ម៉ោងបន្ទាប់ពីសមាជិកព្រឹទ្ធសភាដែលមានវត្តមានសន្និដ្ឋានបញ្ចប់លោកអ៊ុំសេរិតបន្តថានៅក្នុងកិច្ចប្រជុំនេះសមាជិកព្រឹទ្ធសភាបកកណ្ដាលអំណាចចំនួន6រូបអវត្តមានដោយសមាជិកខ្លះមានធុរៈហើយសមាជិកខ្លះទៀតមានជំងឺជាដើមចំណែកសមាជិកព្រឹទ្ធសភាគណៈបកប្រឆាំងមកពីគណៈបកសំរងស៊ីទាំង10រូបពុំមានវត្តមានទេដោយមិនដឹងពីមូលហេតុកាលពីថ្ងៃទី20កែកុម្ភៈ ដំណាងរាជគណៈបកកណ្ដាលអំណាចចំនួន66រូបបានលើកដៃអនុម័តទាំងស្រុងដូចគ្នាលើសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយគ្មានការចូលរួមពីដំណាងរាជគណៈបកប្រឆាំងឡើយគណៈច្បាប់នេះបានរងរិះគន់រងការរិះគន់យ៉ាងខ្លាំងពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិថាជាច្បាប់សម្ដៅដាក់សម្ពាធលើគណៈបកប្រឆាំង មានตรา41នៃច្បាប់នេះចែងថាតុលាការអាចរំលាយគណៈបកនយោបាយបានប្រសិនបើគណៈបកនោះធ្វើឲ្យមានអត្តគំធ្វើវិធងសេនាប្រឆាំងនឹងរបបប្រជាធិបតេយ្យធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋបង្កើតកងកម្លាំងប្រដាប់អាវុធនិងញុះញង់ដែលអាចនាំឲ្យមានការបែកបាក់ជាតិព្រមទាំងគណៈបកនយោបាយណាដែលស្ថិតក្រោមចំណុះឬក្រោមការបង្កប់បញ្ជារបស់គណៈបកនយោបាយបរទេសឬរបស់រដ្ឋាភិបាលបរទេស តុលាការដែលមានសមត្ថកិច្ចពិនិត្យលើពាក្យបណ្ដឹងនានាដែលអនុវត្តតាមច្បាប់នេះគឺតុលាការកំពូលដែលត្រូវសម្រេចដោយសេចក្តីដែលអង្គហេតុនិងអង្គច្បាប់ដោយសភាពេញអង្គហើយសាលដីការបស់តុលាការកំពូលជាសេចក្តីសម្រេចបិទផ្លូវតវ៉ាសេចក្តីស្នើការប្រែច្បាប់នេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសចង់ឲ្យមានការកែប្រែច្បាប់គណៈបកនយោបាយដែលរារាំងមិនឲ្យប្រធានគណៈបកប្រឆាំងចូលរួមដឹកនាំការប្រកួតប្រជែង នឹងឈានចូលដល់ការរំលាយគណៈបកបើមេតមានទោះជាដើមបាទលោកនាយនាងជាទីមេត្រី អង្គការតម្លាភាពអន្តរជាតិ Transparency International រកឃើញថាប្រជាពលរដ្ឋខ្មែរចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលថាពុករលួយខ្លាំងជាងគេបង្អស់ការលើកឡើងនេះផ្អែកលើរបាយការណ៍ស្តីពីការវាស់វែងអំពើពុករលួយជាសកលឆ្នាំ 2016ផ្សាយចេញនៅព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ 2017 នេះមន្ត្រីរដ្ឋាភិបាលច្រានចោលរបាយការណ៍នេះនិងចាត់ទុកថាវាគ្រាន់តែជាការវាយប្រហារលើរដ្ឋាភិបាលតែប៉ុណ្ណោះ សូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកយ៉ងច័ន្ទដារារបាយការណ៍ស្ដីពីការវាស់វែងអំពើពុករលួយជាសកលឆ្នាំ 2016របស់អង្គការតម្លាភាពអន្តរជាតិដែលធ្វើឡើងនៅប្រទេសកម្ពុជានេះមានអ្នកចូលរួមផ្ដល់បទសម្ភាសន៍ចំនួនជាង1000នាក់ដែលបានបង្ហាញទស្សនៈនិងបទពិសោធន៍របស់ពួកគេទាក់ទងនឹងអំពើពុករលួយ លទ្ធផលនៃរបាយការណ៍នេះបង្ហាញថាស្ថាប័នសាធារណៈដែលបង្កើតឡើងក្នុងគោលបំណងការពារប្រជាពលរដ្ឋដើម្បីផ្ដល់យុត្តិធម៌និងលើកកម្ពស់សិទ្ធិមនុស្សត្រូវបានប្រជាពលរដ្ឋមើលឃើញថាជាស្ថាប័នដែលរំលោភអំណាចនិងមុខងារទៅវិញស្ថាប័នទាំងនោះគឺជាស្ថាប័នតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកព្រាបកុលសង្កត់ធ្ងន់ថារបាយការណ៍ស្តីពីការវាស់វែងពីអំពើពុករលួយជាសកល បង្ហាញពីទស្សនៈនិងបទពិសោធន៍របស់ម្ចាស់ឆ្នោតគួបផ្សំនឹងរបាយការណ៍សន្ទស្សន៍នៃការយល់ឃើញពីអំពើពុករលួយមានសារៈសំខាន់ជាខ្លាំងក្នុងការផ្ដល់នូវទស្សនៈទៀននិងចាក់ខូវវិស័យដល់រដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធព្រមទាំងគណៈបកនយោបាយដើម្បីបង្កើតយុទ្ធសាស្ត្រនិងវិធានការដែលមានប្រសិទ្ធភាពដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយ លោកបន្តថានៅពេលដែលសាធារណជនបញ្ជាក់ថាអំពើពុករលួយបានរីករាលដាលពេញសង្គមទៅហើយនោះឋានៈដឹកនាំនៅក្នុងសង្គមនោះគួរតែយកចិត្តទុកដាក់លើបញ្ហាពុករលួយឲ្យបានកាន់តែខ្លាំងនិងធ្វើការឆ្លើយតបឲ្យបានទាន់ពេលវេលា ពុករលួយនយោបាយការវិនិយោគធំៗការគ្រប់គ្រងធនធានធម្មជាតិហើយនិងការគ្រប់គ្រងថវិកាជាតិការដេញថ្លៃធ្វើលទ្ធកម្មសាធារណៈដែលមានទឹកលុយធំៗការប្រមូលពន្ធការកត់ត្រាពន្ធនាំចេញនាំចូល គឺនៅមិនទាន់មានភាពល្អប្រសើរគួរឲ្យកត់សម្គាល់ទេត្បិតតែយើងមានការកើនចំណូលពន្ធដែលជាចំណុចវិជ្ជមានក៏ប៉ុន្តែនៅមានចំណុចចន្លោះប្រហោងដែលត្រូវបិទដែលត្រូវកែលម្អ
មន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានច្រានចោលរបាយការណ៍នេះដោយចាត់ទុកថាវាគ្រាន់តែជាការវាយប្រហារមកលើរដ្ឋាភិបាលនិងត្រូវបានធ្វើឡើងដើម្បីបំរើនិន្នាការរបស់អង្គការដំឡើងភាពអន្តរជាតិតែប៉ុណ្ណោះលោកថារាជរដ្ឋាភិបាលកម្ពុជាបានជោគជ័យទៅដាក់យ៉ាងខ្លាំងចំពោះការប្រឆាំងអំពើពុករលួយហើយកន្លងទៅមានមន្ត្រីតុលាការនិងមន្ត្រីរដ្ឋាភិបាលជាច្រើនអ្នកដែលត្រូវបានផ្តន្ទាទោសពាក់ព័ន្
ជាលក្ខណៈជាការឬសហភាពមិនមែនជាការឆ្លៃជឿទេប៉ុន្តែអង្គការសមាភិកនេះមិនទាន់បានរួមចំណែកក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងអំពើពុករលួយពីរដ្ឋាភិបាលឡាការដែលបានរៀបចំទូលនយោបាយច្បាប់ឬជាលក្ខណៈមានវិញ្ញាណការគំរាមបានជាប់ពន្ធនាគាររបាយការណ៍ស្ដីពីការវាស់វែងអំពើពុករលួយជាសកលខុសគ្នាពីរបាយការណ៍សន្ទោសការយល់ឃើញពីអំពើពុករលួយនៅត្រង់ថា វាគឺជាការស្ទង់មតិសាធារណជនដែលឆ្លុះបញ្ចាំងអំពីទស្សនៈនិងបទពិសោធន៍របស់ប្រជាពលរដ្ឋតាក់ទងនឹងអំពើពុករលួយដែលចេញផ្សាយជារៀងរាល់ 2 ទៅ 3 ឆ្នាំម្ដងចំណែកឯរបាយការណ៍សន្ទោសការយល់ឃើញពីអំពើពុករលួយគឺជាការយល់ឃើញរបស់អ្នកជំនាញអន្តរជាតិខាងអភិបាលកិច្ចនីតិរដ្ឋនិងធុរកិច្ចតាក់ទងនឹងអំពើពុករលួយដែលចេញផ្សាយជារៀងរាល់ឆ្នាំរបាយការណ៍សន្ទោសការយល់ឃើញពីអំពើពុករលួយឆ្នាំ 2016ដែលទើបចេញផ្សាយកាលពីចុងខែមករាឆ្នាំ2017កន្លងទៅបង្ហាញថាកម្ពុជាទទួលបានពិន្ទុ26ថិតក្នុងលេខរៀងទី156ក្នុងចំណោមប្រទេស១៧៦លទ្ធផលនៃសន្ទុះនេះបង្ហាញថាកម្ពុជានៅតែជាប្រទេសដែលមានអំពើពុករលួយកម្រិតខ្ពស់ហើយនៅតែឈរក្នុងចំណាត់ថ្នាក់ទី អង្គការដំឡាភៀបទទួលអរដ្ឋាភិបាលកម្ពុជាអនុវត្តកំណែទម្រង់ជាលក្ខណៈរចនាសម្ព័ន្ធនិងប្រព័ន្ធក្នុងស្ថាប័នជាតិសំខាន់ៗដោយផ្ដោតលើកំណែទម្រង់ប្រព័ន្ធតុលាការនិងភ្នាក់ងារអនុវត្តច្បាប់ជាពិសេសគឺការធានានូវឯករាជ្យភាពរបស់ស្ថាប័នតុលាការនិងអង្គភាពប្រឆាំងអំពើពុករលួយព្រមទាំងធ្វើវិសោធនកម្មច្បាប់ប្រឆាំងអំពើពុករលួយ ក្រៅពីនេះអង្គការដំឡាភៀបក៏ទទួលអនុលោមបំបត្តិការអនុវត្តបែបបពុនិយមនិងទំនាស់ផលប្រយោជន៍ក្នុងស្ថាប័នសាធារណៈអនុម័តច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននិងច្បាប់ស្ដីពីការការពារបុគ្គលរាយការណ៍ព្រមទាំងលើកកម្ពស់វប្បធម៌សុចរិតភាពដំឡាភៀបនិងគណនេយ្យភាពក្នុងសង្គមខ្ញុំយ៉ងច័ន្ទដារាអាស៊ីសេរីភ្នំពេញ បាទលោកនាយនាងជាទីមេត្រីក្មេងស្រីអាយុក្រោម13ឆ្នាំចំនួន7នាក់បានលងទឹកស្លាប់នៅបឹងប្រៃទប់ជិតឆ្នេរសន្ធាគារឯករាជ្យឬសន្ធាគារ7ជាន់នៅថ្ងៃអង្គារទី23ខែកុម្ភៈនេះស្នងការនគរបាលខេត្តព្រះសីហនុ លោកជួនរិនអោយអាស៊ីសេរីដឹងថាក្មេងស្រីទាំងនោះបានលងទឹកស្លាប់នៅទីកន្លែងស្ងាត់មិនសូវមានមនុស្សដើរឆ្លងកាត់នាមមាត់បឹងព្រៃទប់ស្ថិតក្នុងភូមិមួយសង្កាត់លេខ3ក្រុងព្រះសីហនុបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនៅព្រឹកស្អែក បាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកសូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្តិចទៀតនេះ វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី បាទលោកនាយនាងស្ដាប់ជាទីមេត្រីនាយកថ្ងៃអង្គារនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទការរួមចំណែករបស់ប្រជាពលរដ្ឋខ្មែរក្នុងការជួយឲ្យការបោះឆ្នោតមានយុត្តិធម៌លោកនាយនាងអាចផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នីតិយើងដោយផ្ទាល់តាមរយៈទូរស័ព្ទលេខ 012-319-11 និងលេខ 023-211-804 លោកនាយនាងក៏អាចផ្ញើជាសំណួរមកកាន់កម្មវិធីផ្សាយរបស់យើងទាំងពេលកំពុងផ្សាយក៏បានដែរតាមរយៈ email គឺ ask@rfa.org បាទក្រៅពីស្ដាប់សំឡេងតាមវិទ្យុលោកអ្នកនាងក៏អាចទស្សនាវីដេអូតាមអ៊ីនធឺណិតដែរសូមអញ្ជើញលោកអ្នកនាងចូលទៅកាន់គេហទំព័រ www.rfa.org/khmer រួចចុចនៅលើពាក្យថាផ្សាយផ្ទាល់នាទីវិទ្យាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័រដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចាប់ពីពេលនេះរហូតដល់ម៉ោង 8 កន្លះយប់ម៉ោងនៅកម្ពុជា
បាទនៅក្នុងកម្មវិធីផ្សាយនារីត្រីនេះយើងមានវាគ្មិនពីររូបទី1គឺលោកប៉ាងួនទៀងដែលជាប្រធានវិទ្យុ VOD គឺវិទ្យុប្រជាធិបតេយ្យវិទ្យុសម្លេងប្រជាធិបតេយ្យឬក៏ប្រធានមជ្ឈមណ្ឌល CCIM និងលោកមឿនដុល្លារដែលជាប្រធានអង្គការមួយហៅកាត់ថាសង្ត្រាល់បាទខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរពីចម្ងាយបាទ ជំរាបសួរបាទលោកទាំងពីរខ្ញុំបាទដឹងថាលោកទាំងពីរគឺជាប្រធានអង្គការពីរក្នុងចំណោមអង្គការជាង40ដែលបានប្រមូលគ្នាផ្ដួចផ្ដើមឲ្យមានកម្មវិធីមួយជ្រើសរើសរកអ្នកសង្កេតការណ៍បោះឆ្នោតនិងគឺរហូតដល់តែជាង20,000អ្នកសង្កេតការណ៍បោះឆ្នោតឯណោះ ហើយកម្មវិធីនេះដូចយើងបានផ្សាយពាណិជ្ជកម្មសម្រាប់ការផ្សាយធ្វើនីតិវេទិកាអ្នកស្ដាប់នៅពេលនេះគឺថានៅប្រទេសកម្ពុជាយើងគ្រាន់ការបោះឆ្នោតជាង5ឆ្នាំមុននេះអ្នកដែលចាញ់ឆ្នោតជាទូទៅតែងតែប្រកាសថាការបោះឆ្នោតនឹងគឺមិនយុត្តិធម៌ហើយការបោះឆ្នោតនឹងគឺមានការបន្លំស្លឹកឆ្នោតអីជាដើមក៏ប៉ុន្តែជាលទ្ធផលការស្វែងរកយុត្តិធម៌ក្រោយការបោះឆ្នោតនឹងហាក់ដូចជាមានការលំបាកណាស់ឬនឹង មិនមានភស្តុតាងអីច្បាស់លាស់ជាដើមហើយអង្គការរបស់លោកជាង40នេះបានបង្កើតបណ្ដាញមួយដែលហៅថាបណ្ដាញអ្នកសង្កេតការបោះឆ្នោតនឹងដែលនឹងព្យាយាមដាក់អ្នកបោះឆ្នោតនឹងក្នុងមកស្ថានីយ៍នឹងគឺម្នាក់ខ្ញុំចង់ឲ្យលោករៀបរាប់អំពីទិសដៅគោលបំណងនៃការរៀបចំ សង្កេតការអ្នកបោះឆ្នោតនេះថាតើតួនាទីនឹងយ៉ាងម៉េចហើយតើមានផលប្រយោជន៍អីខ្លះខ្ញុំសូមអញ្ជើញលោកប៉ាងួនទៀងមុនគេបាទបាទសូមអរគុណលោកខុនបុត្រសំជម្រាបសួរលោកមន្តឡានិងប្រិយមិត្តទាំងអស់តាមស្ដាប់កម្មវិធីនេះបាទលោកជាសម្បត្តិជម្រាបជូនលោកអ្នកស្រាវជ្រាវទាំងនៅក្នុងក្រុមអង្គការសង្គមស៊ីវិលនិងអ្នក សង្កេតការសង្គមឬក៏អ្នកវិភាគមួយចំនួននឹងយើងបានមូលមាត់គ្នាប្រមាណជាសាយសិបស្ថាប័នអ្នកមានន័យថានៅក្នុងក្រុមរៀបសាបានអ្នកក្នុងនាមជាបុគ្គលបង្កើតជាក្រុមមួយហៅថាស៊ីស៊ូសិនរូមមានន័យថាបន្ទប់ស្ថានការហើយបន្ទប់ស្ថានការនេះគឺយើងប្រមូលផ្ដុំនៅតាមពលឬក៏កម្រិតបញ្ញារួមគ្នាក្នុងការគិតអំពីដំណើរការនៃការសង្កេតការបោះឆ្នោតហើយនៅក្នុងការគិតនឹងយើងបានដាក់គោលដៅ ពីយើងចង់បានអ្នកសង្កេតការចំនួន20,000 ពីព័ន្ធ140សម្បីអ្នកសម្រាប់ការឡៃបោះឆ្នោតឃុំចំនួន20,000 ពីព័ន្ធ140សម្បីកែឡៃមានន័យថាយើងចង់បានអ្នកសង្កេតការយ៉ាងតិចម្នាក់សម្រាប់មួយកែឡៃហើយគោលដៅនោះគឺយើងចង់បានអ្នកសង្កេតការនោះគឺពិនិត្យមើលលទ្ធផលបោះឆ្នោតហើយនឹងថតយកលទ្ធផលបោះឆ្នោតដែលមានការព្រមព្រៀងដោយភាគីគណៈបកដែលចូលរួមសង្កេតការដែរហើយដូច្នេះនឹងជាការមួយដែលយើងគិតថាអាចចូលរួមជួយឲ្យមានដំណើរការវិជ្ជាជី
ដល់គ្រប់ភាគីនយោបាយនិងប្រជាប្រដ្ឋខ្មែរផងដែរបាទលោកមានប្រសាសន៍ថាការិយាល័យរដ្ឋស្លឹកឆ្នោតទាំងអស់នឹងគឺមាន 2000 2000 មរយ៤៨ហើយកម្មវិធីបន្ទប់ស្ថានភាពឬមួយហើយជាភាសាអង់គ្លេសថា the situation room នឹងគឺមានគោលបំណងបង្កើតបណ្ដាញអ្នកសង្កេតការឯករាជ្យនឹងក្នុងចំណោម ការិយាល័យរដ្ឋស្លឹកឆ្នោតនឹងគឺម្នាក់ដាក់ម្នាក់ដូច្នេះលោកត្រូវការចំនួនអ្នកសង្កេតការបោះឆ្នោតនឹងគឺ 28 248 អ្នកហើយក្នុងម្នាក់នឹងបើតាមខ្ញុំដឹងឃើញសេចក្តីរាយការណ៍របស់នាយកព័ត៌មានរបស់យើងមកពីខាងដើមនឹងថាក្នុងម្នាក់នឹងត្រូវការចាយប្រាក់អស់ 22,000 ដុល្លារមិនចឹងទេលោកបាទបាទគឺម្នាក់យើងគ្រោងគិតតាំងពីការបដិវត្តន៍គាត់តាំងពីទិញសម្ភារៈសម្រាប់គាត់មានឯកសារអីច្រើនឬក៏អាយុមួយអីចឹងហើយនឹងចុះបឋមគាត់នៅថ្ងៃដែលគាត់អញ្ជើញទៅសង្កេតការចាំថ្ងៃបោះឆ្នោតហ្នឹងគឺយើងគិតជាកញ្ចប់ហ្នឹងចំនួនមក 2
ពីបំបីម៉ឺនបីប៉ារីក៏ជាលុយខ្មែរហើយលុយដុល្លារអីចឹងគឺ២២ដុល្លារហើយនេះជាយុទ្ធនាការមួយដែលយើងពីនៅឲ្យប្រជារដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសហ្នឹងមានការចូលរួមជួយឧបត្ថម្ភហើយរហូតដល់ឥឡូវនេះគឺក្រុមបន្ទប់ស្ថានការហ្នឹងគឺយើងបានទទួលនៅចំនួនពីអង្គការម្ចាស់ចំនួនហ្នឹងគឺយើងបាន មួយមឺនមួយរយសែសសិបបីអ្នកទៀតទេហើយកាលពីពីសប្តាហ៍មុននេះក្រុមអង្គការសង្គមស៊ីវិលមានខ្ញុំមានលោកតូឡានិងមិត្តភក្តិប្រាំរូបទៀតបានធ្វើទស្សនកិច្ចនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងក៏បានទទួលនៅការគាំទ្រពីបពោជាប្រាក់ខ្មែរនៅទីក្រុងមេប៊នក្នុងប្រទេសអូស្ត្រាលីហ្នឹងនិងទីក្រុងអាដាលេដក្នុងប្រទេសអូស្ត្រាលីហ្នឹងយើងបានចំនួនទឹកប្រាក់ហ្នឹងគឺសម្រាប់ជ្រើសរើសអ្នកសិក្សាបានចំនួន7រយអ្នកទ
ការរៀបអង្គការប្រាក់របស់លោកនេះពេលបន្តិចទៀតនេះបាទឥឡូវនេះខ្ញុំចង់ងាកទៅលោកមឿនតុលាបន្តិចលោកមឿនតុលាបើតាមព័ត៌មានដែលយើងដឹងមកថាមានអង្គការសង្គមស៊ីវិលនៅប្រទេសកម្ពុជានឹងគឺប្រមាណ40ឯណោះដែលចូលរួមគ្នាបង្កើតជាបន្ទុកស្ថានភាពឬមួយក៏រួមដៃគ្នាដើម្បី ឲ្យមានបណ្ដាញអ្នកសង្កេតការឯករាជ្យនេះលោកអាចរៀបរាប់ត្រួសត្រាបានទេថាតើក្នុងចំណោមអង្គការ40ឬមួយជិត40ឬក៏ជាង40នេះអង្គការឯកខ្លះត្រួសត្រាដោយខ្លីៗបាទអឺតើបាទក្នុងចំណោមអង្គការទាំង40ហ្នឹងមានទាំងអង្គការដែលធ្វើខាងផ្នែក ជំនាញខាងផ្នែកបោះឆ្នោតនឹងផងមានកុំព្រែលហើយនៅហ្វិចហ្នឹងហើយនឹងមានអង្គការមួយចំនួនទៀតដែលធ្វើខាងផ្នែកសិទ្ធិនោះក៏ដូចជាអង្គការដែលជាសមាជិកដូចជាមានសហជីពមានបណ្ដាញកសិករមានបណ្ដាញយុវជនជាដើមបាទសរុបទៅគឺរួមទាំងជាបុគ្គលឯករាជ្យមួយចំនួនដែលគាត់ចូលរួមក្នុងនាមជាបុគ្គលអញ្ចឹងយើងសរុបមកគឺថាប្រហែលជាមានជាង40ស្ថាប័នហើយនឹងអ្នកបាទ តើវាសំខាន់បែបណាទៅក្នុងការដែលបង្កើតឲ្យមានអ្នកសង្កេតការរបស់អង្គការសង្គមស៊ីវិលនេះពីព្រោះការពិតហ្នឹងគឺនៅក្នុងការការតាមការិយាល័យបោះឆ្នោតនីមួយៗហ្នឹងកន្លងមកហ្នឹងគឺមានការអ្នកសង្កេតការទីខាងគណៈបកមានពីខាងអន្តរជាតិអីជាដើមហេតុអីបានយើងចាំបាច់ត្រូវការមានអ្នកសង្កេតការរបស់សង្គមស៊ីវិលដែលបង្កើតឡើងនេះហើយដែលអំពាវនាវឲ្យមានការគ្រប់គ្រងពីពាជ្ញាបរិវត្តទាំងអស់នេះ វិសំខាន់បែបណាទៅបាទលោកតាបាទតាមពិតទៅគោបំណងដែលសំខាន់របស់គោបំណងសំខាន់របស់បន្ទុកស្ថានការដែលព្យាយាមរកអ្នកព្យាយាមរកអ្នកអង្គការនៃអង្គការបោះឆ្នោតឲ្យបានគ្រប់កាលៈទេសៈយើងចង់បញ្ចប់នៅចំនួននយោបាយដែលយើងតែងតែកើតមានតាំងពីយូរមកគឺតាំងពីឆ្នាំ93មកនៅពេលដែលបោះឆ្នោតហើយគឺថា យើងបន្ទាប់ពីមានការបោះឆ្នោតហើយគឺយើងតែងតែជួបនៅគេហៅថាភាពជាប់គាំងនៅនយោបាយរហូតឆ្នាំ2018ក៏មានបញ្ហា2013ក៏មានបញ្ហា2013ចុងក្រោយនេះយើងឃើញថាផលិតខុសដេតឡុកហ្នឹងគឺការជាប់គាំងផ្នែកនយោបាយរហូតដល់ជាប់មួយឆ្នាំជាងអញ្ចឹងចំណុចដែលសំខាន់គឺយើងហាក់ដូចជាមិនមានការទុកចិត្តភាគីផ្សេងៗថាតើមានការចាប់ប្រកាន់គ្នាថាគណៈកម្មការកោជបនឹងមានការលំអៀងទៅខាងបនេះបនោះអញ្ចឹងអ្វីដែលសំខាន់ទៅពេលនេះគឺប្រជាប្រដ្ឋកន្លងមកគឺប្រជាប្រដ្ឋអត់លោកអត់បានដឹងថាតើមានរឿងអីឲ្យកើតឡើងពិតប្រាកដដូចកាលឆ្នាំ 2013អញ្ចឹងគឺគណៈបកប្រឆាំងហ្នឹងក៏ប្រកាសខ្លួនថាបានចំនួនប៉ុណ្ណេះទៅហើយគណៈបកកម្មាណៃហ្នឹងក៏ប្រកាសខ្លួនបានប៉ុណ្ណោះទៅក៏ប៉ុន្តែមានការតវ៉ាទៅគឺរហូតដល់បើកកិច្ចចប់សវត្ថិភាព A B អញ្ចឹងក៏ប៉ុន្តែបន្ទាប់មកគឺអត់បើកទៅវិញហើយធ្វើឲ្យប្រជារដ្ឋហ្នឹង
គាត់នៅតែមិនអស់ចិត្តថាតើសិលក្ខឆ្នោតរបស់គាត់ដែលគាត់បោះទៅឲ្យនឹងមិនដឹងថាទៅឲ្យបណាឬក៏មួយក៏បណាដែលជាប្រកបអញ្ចឹងគោលដៅដែលសំខាន់នេះការចូលរួមរបស់ជីវរដ្ឋនេះគឺយើងមានចេតនាតែមួយគត់គឺថាយើងចង់ធ្វើសាក់សីនៃលទ្ធផលឆ្នោតនឹងហើយយើងមិនចង់ឃើញចំនួននយោបាយតរទៀតទេយើងអត់ចង់ឃើញភាពជាប់គាំងផ្នែកនយោបាយតរទៀតទេបន្ទាប់ពីមានការបោះឆ្នោតជាតិឬក៏បោះឆ្នោតឃុំសង្កាត់ លឹមលឹមបាទបាទអរគុណបាទលោកនាយកពេលនេះយើងកំពុងតែជជែកពិភាក្សាជាមួយនឹងលោកប៉ាងនួនទៀងដែលជាប្រធានវិទ្យុសម្លេងប្រជាធិបតេយ្យនិងលោកមឿនតុលាដែលជាប្រធានអង្គការមួយហៅកាត់ថាសង្ត្រាល់កិច្ចពិភាក្សារបស់យើងគឺផ្ដោតទៅលើកិច្ចខិតខំប្រឹងប្រែងរបស់អង្គការសង្គមស៊ីវិលប្រមាណ40អង្គការក្នុងការស្វែងរកជំនួយដើម្បីបង្កើតឲ្យមានបណ្ដាញអ្នក សង្កេតការនៅពេលបោះឆ្នោតដើម្បីដាក់ពង្រាយអ្នកសង្កេតការបោះឆ្នោតនឹងនៅក្នុងទីរອບសិលឹកឆ្នោតម្នាក់ឲ្យបានកាន់មួយកន្លែងឲ្យបានម្នាក់បាទឥឡូវនេះខ្ញុំបាទមានអ្នកហៅចូលមកម្នាក់គឺលោកបញ្ញាមកពីខេត្តកោះកុងបាទសូមជួយលោកបញ្ញាដាក់សំណួរបាទ ខ្ញុំសុំទូតំនួរចេះមកដល់ពេលនេះសមាការនេះវាខុសពីអភ័យ30ឆ្នាំមុនណាគឺបើតាមការសិក្សាសាធារណជាតិរបស់ខ្ញុំគឺគោរពគាត់យល់ហើយគាត់ដឹងហើយលោកដល់ពេលនេះគាត់ពលរដ្ឋថាគាត់ស្ងំស្ងៀមអញ្ចឹងទៅអត់មកអត់តទេដើម្បីតែចាំដល់ការបោះឆ្នោតអញ្ចឹងណានឹងគាត់នឹងសម្រេចចិត្តថាអ្នកណាដែលគួរគាត់ជប់ឲ្យការទៅជាអីស្អីអ្នកណាដែលគាត់គួរជប់ទៅជាអាចគួរអញ្ចឹងណានេះខ្ញុំទៅ យេតតាមអ្វីដែលខ្ញុំបានលឺបានជួបផ្ទះក៏ប៉ុន្តែខ្ញុំគួរចេះគួរទៅលោកមឿនកូឡាក៏ដូចជាលោកប៉ាបន្ទីអញ្ចឹងចុះបើអ្នកនយោបាយទាំងអស់គាត់មិនទទួលស្គាល់ឆន្ទៈប្រជារាស្ត្រគាត់មិនគោរពឆន្ទៈប្រជារាស្ត្រតើប្រជារាស្ត្រគិតយ៉ាងម៉េចចំពោះអ្នកនយោបាយខ្លះដូចជាថ្មីថ្មីនេះហើយមួយហើយមួយទៀតខ្ញុំលឺសារំដួលគាត់និយាយណា សិទ្ធិអីណាមិនធំជាងដែលសន្តិភាពអីចឹងណាសេរីអញ្ចឹងមួយសេរីអញ្ចឹងពីរយ៉ាងទៅហើយខ្ញុំអត់មានចំណឿទេព្រោះថាប្រទេសមានឈ្មោះថ្មីថ្លៃណាស់ដែលលោកបញ្ញាសុំទូលលោកបញ្ញាលោកបញ្ញាលើកឡើងមិញថាតារំដួលនឹងលោកមានន័យថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទបាទហើយខ្ញុំនឹងបរហាគេនិយាយបរហាគេនិយាយគុកនេះទៅ ខ្ញុំបរហាគេនិយាយសាលាការអីព្រោះអាចថាខ្ញុំសិក្សាមើលទៅប្រទេសដែលជាពិសេសគឺប្រទេសដែលមហាមិត្តចិនណាមិនថាខ្មែរមិនថាខ្មែរយើងពីមុនមិនថាភូមិមានពីមុនមិនថាពីទៅពីនេះទេហើយចឹងគាត់ច្រើនយកហេតុផលហៅថាអឺអាចថាសង្គ្រាមឬមិនសង្គ្រាមអីចឹងដូចជាបូរេហ្នឹង ជើងអីចឹងចូលអាលក្ខណៈឈូតបែរណាមហាមិត្តចិនសូរីហ្នឹងអាចជើងអញ្ចឹងតម្លៃដូចជាកណ្ដីរំដួលគាត់និយាយថាដូចជានៅកាតាវីនៅអាសាទនៅអាសាទមូលទេណាចឹងអានឹងវាជាប្រទេសមួយដែលទទួលមានតាមបែបបែបអ្នកលេងណាតែប្រទេសយើងទាំងឯងមានរដ្ឋធម្មនុញ្ញមានរបបហើយមានលីតិរដ្ឋបាទឥឡូវងាកមកប្រធានបទយើងវិញម្ដងមើលលោកបញ្ញា ឥឡូវងាកមកប្រធានបទយើងវិញម្ដងមើលកិច្ចខិតខំប្រឹងប្រែងរបស់អង្គការសង្គមស៊ីវិលដែលចង់ឲ្យមានអ្នកអង្កេតការបោះឆ្នោតឯករាជ្យចំនួន 22,248 អ្នកហ្នឹងលោកមានយោបល់យ៉ាងណាដែរឬមួយចង់មានសំណួរបែបណាដែរបាទបាទខ្ញុំពិតជាគាំទ្រដែរគឺយើងឲ្យមានហៅថា លក្ខណៈការសង្កេតការពីមកចតាមផ្សេងៗក្រៅពីនយោបាយគណៈបកយោបាយភូមិស៊ីវិលអញ្ចឹងដើម្បីជាតាក់ស្រីឆ្លុះប្រចាំងការពិតថាតើការបោះឆ្នោតនឹងវាពិតពីសេរីប៉ុន្តែអាសេរីនឹងពិតប្រកបហើយមកដល់ពេលនេះក៏ដូចជាតើមុខខ្ញុំដឹងថាភាពវិវត្តគឺភាពល្អប៉ុន្តែខ្ញុំសំខាន់នយោបាយទាំងអស់នោះគ្រប់ឆន្ទៈប្រជារាស្ត្ររបៀបណាហើយបើមិនគ្រប់តើ
đầm lây nay là thị kia thật tay rư đầm lây đây rốt thả tầm đôi dưỡng tư thất nó lươi bó rốt mùi thất nó lươi lệnh dụng bái bà con lưu phá nhà dụng bái ta chỉ bó rốt mua thơ mà bà tao thật thiệt bà con bà kia đi mua lực chân bà cùng à lươi tên là sân lưu phá nhà lưu thả con trô nông កិច្ចខិតខំប្រឹងប្រែងរបស់បន្ទប់ស្ថានភាពនេះដាច់បាត់ទៅហើយមើលទៅបាទអរគុណដែលបានចឹងបញ្ចឹងខ្ញុំចង់អញ្ជើញលោកអ្នកហៅចូលម្នាក់ទៀតគឺកញ្ញាអានីពីភ្នំពេញអានីសូមអញ្ជើញដាក់សំណួរបាទជំរាបសួរបាទអូនៅក្នុងឡានខ្ញុំទៅលើគាត់មានការឬថាមានលេខ ຫນ່ວຍລະໃດຢູ່ມີຫຍັງກິດການບໍ່ຊາວໂດຍຢູ່ໃນຕາມດ້ານກິດການຂອງສະຫະບັດຊາວແຕ່ມັນໃຊ້ລະບັດບໍ່ໃຊ້ຄັນແຫຼງກິດການຖ້າເອົາກ້າວໄປກະນະບັດຢູ່ບາຍເລີຍຊິມັນອາດໄປຊິມັນມີອະຕິໂພໄລຄັງທີ່ຄັນມີສິ່ງນາໃດນະຈັກວ່າຊາວໂຕລູກຄູຈັ່ງຊິຄັນຄັນໃນກິດການຄັນດັ່ງລ້າງຄັນຄົມຢູ່ວ່າໃຕ້ຕາຈຶ່ງຢູ່ຖືຊ່ວຍແບບໄມ້ໃຫ້ຖືມີສິດອຳນາດສໍາລັບ
ចាំបាទអរគុណកញ្ញានេះបាទលោកដុល្លារឬក៏លោកបញ្ញាសំណួរបកគាត់នឹងសំខាន់ណាស់ថាតើអ្នកសង្កេតការណ៍របស់អង្គការសង្គមស៊ីវិលនឹងមានអំណាចទៅប៉ុណ្ណាដែរក្នុងការសង្កេតការណ៍នេះបាទសូមជួយលោកណាក៏បានបាទ ដែលយើងនឹងពង្រីនឹងគឺថាក្រៅអំពីការពិនិត្យមើលទៅលើដំណើរការនៃការបោះឆ្នោតពេញមួយថ្ងៃនឹងយើងមានហ្វមអង្គការបំពេញនៅក្នុងទម្រង់របាយការណ៍នៃការធ្វើកំណត់ហេតុនៃដំណើរការនៃការបោះឆ្នោតប៉ុន្តែចំណុចដែលសំខាន់មួយទៀតគឺថាដោយលោកប៉ាងយើងបានបញ្ជាក់ពីដើមខាងដើមនេះគឺថាគាត់នឹងផ្តិតជោគនៅលទ្ធផលពិតប្រាកដដែលជាលទ្ធផលមួយដែលមានការសញ្ញាទទួលស្គាល់ពីតំណាងគណៈបញ្ញោបាយនៅថ្ងៃប្រកាសលទ្ធផលទាំង
ដាក់អ្នកសង្កេតការទៅតាមកាលៃឬក៏មណ្ឌលរបស់ឆ្នាំនឹងដើម្បីធ្វើការសង្កេតការឲ្យអ្នកសង្កេតការដែលក្រុមបន្ទប់ស្ថានការណ៍ក្រុមនឹងព្រីនេះយើងនឹងស្នើសុំការអ្នកសង្កេតការពីខាងកោជបដែលកោជបនឹងចេញឲ្យហើយដូច្នេះមានន័យថាតាមផ្លូវច្បាប់គឺយើងមានសិទ្ធិពេញលេញហើយមានការទទួលស្គាល់ហើយ
ទីមួយទី2អ្នកសង្កេតការនឹងក្រោយពីការរើសហើយយើងនឹងមានការបដិបដាលហើយយល់ដឹងពីមូលដ្ឋានច្បាប់ពីនីតិវិធីនៃការបោះឆ្នោតហើយនឹងតម្រូវការនឹងក្រមសីលធម៌នៃការសង្កេតការនឹងអញ្ចឹងគឺជាដំណើរការមួយដែលយើងមានការបញ្ចប់ប្រយ័ត្ននិងមានការបដិបដាលដែលច្បាស់លាស់ហើយយើងដូចលោកតុលាលើកឡើង គឺគាត់នឹងមានទម្រង់មួយបំពេញក្នុងការផ្សាយរបាយការណ៍ប៉ុន្តែចំណុចសំខាន់គឺអ្នកសង្កេតការដែលគាត់មានស្មាតហ្វូនមានទូរស័ព្ទដៃដែលអាចថតរូបទៅលើលទ្ធផលបោះឆ្នោតដែលភាគីគណៈបកប្រពន្ធចូលរួមសញ្ញាទទួលស្គាល់នៅមុខតំណាងកោជបនៅតាមកន្លែងបោះឆ្នោតនឹងចំណុចទី1ចំណុចទី2ខ្ញុំចាប់អារម្មណ៍ប្រសាសន៍លោកបញ្ញាមកពីកោះកុងតាក់ទងនឹងចំណុចពាក់ព័ន្ធនឹងឆន្ទៈរាជខ្ញុំថាចំណុចនេះសំខាន់ណាស់ហើយតំណ
ឧបមាថាបើសិនជាប្រជាពលរដ្ឋណាម្នាក់គាត់មិនចូលថវិកាទេ
ថាវិការមិញអ្នកសម្រាប់ជួយនឹងគឺ20ដុល្លារសហរដ្ឋអាមេរិកស្មើនឹង8ម៉ឺន 8000រៀលក៏ប៉ុន្តែឧបមាថាបើគាត់មិនចូលជាថាវិការទេតែគាត់ស្ម័គ្រចិត្តតែម្ដងចូលទៅធ្វើតែម្ដងដោយមិនបាច់បង់លុយឲ្យទៅក្នុងក្របខ័ណ្ឌអ្នកសង្កេតការអង្គការសង្គមស៊ីវិលនេះគាត់នឹងចេញលុយខ្លួនឯងទាំងអស់ចេញលុយថ្លៃមួកថ្លៃអាយយឺតហើយនឹងថ្លៃចំណាយថ្ងៃនងឯងផ្ទាល់តើអង្គការទទួលទេ លោកប៉ាងគាត់ទៀងបាទបាទសូមអរគុណតបទៅជាគោលការណ៍យើងចង់ធ្វើការជាប្រព័ន្ធមានន័យថាយើងធ្វើការចុះឈ្មោះដោយមានយើងមានតម្រងនៃការចុះឈ្មោះអ្នកសង្កេតការហ្នឹងខាងសង្គមស៊ីវិលធ្វើជាធានាការហ្នឹងគឺយើងមានលក្ខណៈសម្បត្តិសម្រាប់ជ្រើសរើសអ្នកសង្កេតការទីហោទី1គាត់ត្រូវ តាំងខ្លួនជាអ្នកអភិជាត្រិតហើយគាត់ទទួលយកនៅពេលវេលាដែលចូលរួមវគ្គបណ្ដុះបណ្ដាលគាត់មានទូរស័ព្ទដៃដែលអាចថតរូបបានឡើងឡាក់ហើយយើងចង់បានការចូលរួមជាថវិការដើម្បីជ្រើសរើសអ្នកសិក្សាដែលនៅក្នុងប្រព័ន្ធមួយដែលស្គាល់ស្វល់អាចជ្រើសរើសហើយធ្វើមុនជ្រើសរើសយើងធ្វើការវាម្លៃបុគ្គលិកលក្ខណៈសម្បត្តិហ្នឹងបានហើយយើងជ្រើសរើសគាត់ហើយដើម្បីយើងបន្តបន្តគាត់ហើយយើងនឹងមកថវិការឲ្យជូនគាត់ដើម្បីឲ្យ ដំណើរការហ្នឹងវាត្រូវលួនមានន័យថាអ្នកដែលត្រូវបានជ្រើសរើសដោយសង្គមសិវិលមានការវាយតម្លៃឆ្លងកាត់វាអំឡងដល់ហើយនឹងគ្រប់នៅកាតព្វកិច្ចដែលខ្លួនបានសម្រេចចូលរួមអញ្ចឹងជាចង់បានការចូលរួមជាថវិការជាងដើម្បីយើងមានការស្របស្រួលហើយនឹងមានការធ្វើការជាប្រព័ន្ធច្បាស់លាស់បាទអរគុណ ខ្ញុំច្បាស់ហើយចំណុចនេះឥឡូវតកតងនឹងរឿងការចូលរួមថាវិការវិញអ្នកដែលនៅប្រទេសកម្ពុជាថាតើចូលតាមរបៀបណាបំបីម៉ឺនបំបីពាន់រៀលឬមួយក៏20ដុល្លារហ្នឹងបាទលោកមឿនដុល្លារបាទបាទសម្រាប់ប្រជាពលរដ្ឋយើងដែលនៅក្នុងប្រទេសកម្ពុជាយើងគាត់អាច ចូលរួមតាមរយៈពួកយើងមានធនាគារមានអាខោនធនាគារមួយដែលក្រុមបន្ទុកស្ថានការហ្នឹងបានបើកនៅក្នុងធនាគារអេស៊ីដាដែលមានធនាគារលេខ290 0055 65 15ហើយបើសិនជាគាត់ចង់ដឹងពីព័ត៌មានបន្ថែមពាក់ព័ន្ធនឹងការ ចូលរួមនៅប្រអប់ធំសម្រាប់អ្នកអង្គការនេះគាត់អាចធ្វើការទំនាក់ទំនងទៅដល់លេខទូរស័ព្ទចំនួន3ខ្សែគឺមានប្រព័ន្ធសិលខាតនិងប្រព័ន្ធមូបាយលនឹងគឺមាន 07 300 7760ហើយប្រព័ន្ធស្មាតវិញគឺ 015 300 760 ចំណែកមកប្រព័ន្ធទៀតគឺប្រព័ន្ធ Medphone គឺ 071 63 00 760 បាទបាទ ខ្ញុំចង់បញ្ជាក់លើលោកតុលាទីនៅក្នុងការចូលរួមនឹងអញ្ចឹងយើងត្រូវការការចូលរួមតាមការ 22 ដុល្លារសម្រាប់អ្នកសង្កេតការម្នាក់អញ្ចឹងប៉ុន្តែបើបងប្អូនជាប្រជាក្រមឯងជាសិស្សអ្នកក្នុងស្រុកបើគាត់ចង់ចូលរួមជាការគាត់ថាថាវិការគាត់អត់មានលទ្ធភាពគ្រប់ទេសម្រាប់ថាវិការ 22 ដុល្លារឬក៏8ម៉ឺន8000រៀលសម្រាប់អ្នកសង្កេតការម្នាក់អញ្ចឹងជាការគាត់អាចប្រមូលគ្នា 5 អ្នក 3 អ្នកហើយក៏4 អ្នកអញ្ចឹងទៅក៏ប្រមូលលុយគ្នាទៅបានម្នាក់ហើយយើងចង់រាប់ជាចំនួនអ្នកជាជាងជាជាងការរាប់ជាចំនួនលុយព្រោះយើងរាប់ជាចំនួនអ្នកដើម្បីដឹងថាលុយជាត្រូវការប្រមាណអ្នកទៀតឡើងឡាហើយទី1ទី2ខ្ញុំថាបងប្អូនជាប្រខ្មែរគួរតែចូលរួមព្រោះចាប់ផ្ដើមពីឥឡូវនេះទៅយុទ្ធនាការនេះយើងធ្វើសម្រាប់បោះឆ្នោតសង្កេតការបោះឆ្នោតឃុំនៅថ្ងៃ4ខែមិថុនាខាងមុខនេះ ប៉ុន្តែវាជាការចាប់ផ្ដើមមួយដើម្បីធ្វើការកែលម្អនៅគម្រោងនេះឈានទៅអនុវត្តគម្រោងទី2សម្រាប់ការបោះឆ្នោតជាតិដែលជាការបោះឆ្នោតមួយកាន់តែសំខាន់ទៀតនៅខែកក្កដាឆ្នាំ2018ខាងមុខហើយឥឡូវនេះដូចខ្ញុំលើកឡើងកណ្ដាលគឺអង្គការម្ចាស់ជំនួយបរទេសបានផ្ដល់ជាជំនួយហ្នឹងគឺយើងបាន 12,000 នាក់ហើយបើយើងមើលអំពីការចូលរួមនៃការសិក្សាមានន័យថា
ក្រុមអង្គការជាតិជំនួយបរទេសគេបានចាប់អារម្មណ៍គេនឹងតម្រូវការជាតិហើយនឹងតម្រូវភាពនៃការបោះឆ្នោតនឹងដូច្នេះខ្ញុំថាបងប្អូនជាប្រខ្វាយយើងគួរតែចូលរួមពួកគេគេជាបរទេសផងគេចូលរួមអញ្ចឹងយើងជាខ្មែរយើងជាម្ចាស់ប្រទេសយើងគួរតែចូលរួមដើម្បីបង្ហាញនៅការមានភាពជាម្ចាស់នៅលើប្រទេសយើងហើយនឹងការចូលរួមនៃតម្រូវការជាតិហើយនឹងការបោះឆ្នោតដោយសេរីយុត្តិធម៌នៅក្នុងប្រទេសយើងនេះបាទ អរគុណឥឡូវបើពលរដ្ឋខ្មែរនៅឯក្រៅប្រទេសវិញហើយពួកគាត់ចង់ចូលរួមម្នាក់ឬពីរនាក់ឬ10នាក់ឯកដល់ចុះអ្នកនៅអាមេរិកអ្នកនៅកាណាដាបារាំងពលករខ្មែរនៅកូរ៉េពលករខ្មែរនៅប្រទេសថៃឬមួយនៅអូស្ត្រាលីឯជាដើមតើពួកគាត់នឹងចូលរួមវិភាគទានតាមបែបណាដែរបាទឥឡូវចាប់ដើមពីប្រទេសអូស្ត្រាលីមុនគេចុះដែលលោកទឹមត្រឡប់មកវិញនេះបាទ តាមពិតទៅគាត់អាចចូលរួមតាមទីមួយឬក៏អាចគាត់ផ្ញើជាថវិកាចូលទៅក្នុងaccount ធនាគារដែលខ្ញុំបានប្រកាសមិនមុននឹងដែរហើយខ្ញុំឃើញបទយកការអ៊ីស្រាអែលគាត់បានបង្ហាញអំពីស្វីសកូដដែរដែលនៅក្នុងធនាគារអេសលីដាហ្នឹង ក្រៅពីនឹងបើសិនជាគាត់ចូលរបៀបជាម្នាក់ម្នាក់ឬក៏ផ្ញើវេលុយរបៀបជាម្នាក់ម្នាក់វាអាចនឹងចំណាយបែងចែកនឹងខ្ពស់អញ្ចឹងមកដល់ពេលនេះយើងព្យាយាមតាក់ទងខ្មែរយើងនៅតាមបណ្ដាប្រទេសមួយចំនួនហ្នឹងដើម្បីឲ្យគាត់ជា focus point ហ្នឹងគឺជាអ្នកដែលតំណាងបានជាអ្នកតំណាងឬក៏ជាអ្នកជួយទទួលប្រមូលថវិកាហ្នឹងដើម្បីបញ្ជូនមកដើម្បីគិតផុតអំពីការឆាតរបស់ទនីធាននឹងគពុះពេកហ្នឹងគឺនៅប្រទេសអូស្ត្រាលីហ្នឹងគឺយើងបានពឹងទៅដល់សមាគម ខ្មែរនៅអូស្ត្រាលីហ្នឹងគឺតាក់ទងលោកជាយូហឺននឹងហើយនៅក្នុងប្រទេសអាឡម៉ង់ហ្នឹងគឺយើងបានតាក់ទងអ្នកស្រីមុំរតនាតាខ្ញុំអាចប្រកាសលេខទូរស័ព្ទរបស់គាត់តាមពេលក្រោយទៀតក៏បានដែរបាទយើងនឹងធ្វើស្គីប្រកាសមួយជាផ្លូវការចេញពីបន្ទប់ស្ថានភាពនៅចំនួន នៅលេខទូរស័ព្ទឬក៏បងប្អូនដែលគាត់ស្ម័គ្រចិត្តធ្វើជាអ្នកតំណាងក្នុងការប្រមូលលុយតាមទីក្រុងឬក៏រដ្ឋមួយៗនៃបណ្ដាប្រទេសផ្សេងៗជានឹងផ្ដល់លេខតំណាងតាមក្រោយបាទ បាទហើយកម្មវិធីទូរទស្សន៍អាស៊ីសេរីនេះពេលបន្តិចទៀតនេះដែលចាប់ផ្ដើមនៅម៉ោង8:35នាទីនេះយើងក៏នឹងមានកិច្ចពិភាក្សាស្រៀងនេះបន្តទៀតដែរសម្រាប់លោកអ្នកតាមដានទស្សនាទូរទស្សន៍តាមបណ្ដាញសង្គម Facebook ហើយយើងក៏នឹងមានដាក់ជូននៅលេខនិងព័ត៌មានលម្អិតដើម្បីឲ្យអស់លោកប្រជាពលរដ្ឋខ្មែរដែលអាចចូលរួមវិភាគទានក្នុងកម្មវិធីនេះបានបាទឥឡូវនេះខ្ញុំងាកទៅលោកអ្នកស្ដាប់ម្នាក់មកពីភ្នំពេញលោកសំរិទ្ធលោកមានសំណួរអីសូមជឿនដាក់សំណួរបាទជឿនលោកសំរិទ្ធបាទបាទជំរាបសួរបាទជំរាបសួរបាទលោកមានសួរបាទវាគ្មិននឹងពីនឹងវាជួលលោកជំរាបសួរបាទបាទអរគុណជំរាបសួរខ្ញុំខ្លីហីចង់និយាយថាគោចូលបោះ ដល់គោចូលបោះបាននិយាយថាបើអ្នកសង្កេតការឬក៏ជនណាដែលបង្កើតបញ្ហានឹងមានទោសតើសង្គមស៊ីវិលអាចដាក់អ្នកសង្កេតការរោបាននេះគេហ៊ានទេបើសិនជាឃើទៅតែមានបញ្ហាតែគេស្ដឹងដោយតឡាការខាងគេទាំងអស់ខ្ញុំចង់ថាតើរោសមាជិកសង្កេតការបានដែរឬទេម្នាក់ខ្មែរណាហើយសំណួរមួយទៀតខ្ញុំសួរជនដានបោះទោសដោយតាមដែរបានទួថា តើលោកយុរ៉ាន់ថៃថាត្រូវតែបោះឆ្នោតទៅតែបោះឆ្នោតបន្តថាអត់ទេអញ្ចឹងអ្វីដែលគាត់និយាយពីចិនតែស្ទុយតែតាមសន្និដ្ឋានខ្ញុំថាតើគាត់អាចបោះឆ្នោតឬអត់ពេលដែលឃើញសន្ទុះជាបរិវត្តអត់លែងគ្រប់គ្រងគណៈបច្ចុប្បន្នដៃដឹងថាគណៈបច្ចុប្បន្នធ្វើក្រោះខុសច្រើនគ្រប់រឿងហើយសូម្បីតែអ្នកវិភាកឲ្យគណៈបច្ចុប្បន្នក៏ប្រហែលនិយាយនឹងការពាររហ័យផលណាមកលួងជាបរិវត្តបានដែរ តែលោកសុនដានបោះអាចថាតើបោះឆ្នោតអត់ឬអត់នៅឆ្នាំ2018 7ដឹងអត់បោះហើយប៉ុន្តែបើសន្ទុះនឹងខ្លាំងគាត់នឹងបង្កើតបញ្ហានឹងបង្កករឿងយកលេះនេះលោតនេះលេះនោះនឹងម្លែងមានការបោះឆ្នោតអញ្ចឹងព្រោះថាបើចាំទៀតតើវាអាចតែឬអត់សំណួរមានប៉ុណ្ណឹងបាទអរគុណដូច្នេះខ្ញុំសូមជួយបរិវត្តឲ្យបោះឆ្នោតគ្រប់គ្នាដើម្បីការផ្លាស់ប្ដូរសង្គមផងបាទ
But សំណួរមានមកខ្ញុំមួយឥឡូវខ្ញុំសូមឆ្លើយមុនគេចុះមុននឹងឲ្យលោកទាំងពីរឆ្លើយបោះឬមកពីពាន់ 2នៅការឆ្ងល់ឬក៏ការកង្វល់របស់បងប្អូនជាប្រតិទិនអ្នកសង្កេតការណ៍នេះចំណុចទី1នេះខ្ញុំលើកឡើងខាងដើមការសង្កេតការណ៍នេះគឺធានារដ្ឋច្បាប់របស់ឆ្នាំបច្ចុប្បន្នអញ្ចឹងគឺយើងនឹងធ្វើការទៅតាមផ្លូវច្បាប់ហើយយើងនឹងបិញមកសំណុំបែបបទឯកសារទៅតាមផ្លូវច្បាប់ដើម្បីយកការអ្នកសង្កេតការណ៍ទី2ក្រុមអង្គការសង្គមស៊ីវិលមួយចំនួន ក៏មានបទពិសោធន៍ចាស់ភាសានៅក្នុងការចូលរួមសកម្មភាពនេះហើយដាក់បរិញ្ញាបត្រសកម្មភាពនេះខ្ញុំមកទីហោដូចជាអង្គការ ផ្សំនឹងផ្លូវច្បាប់គឺយើងមានលទ្ធភាពគ្រប់គ្រាន់ប៉ុន្តែគ្រាន់តែលើកមុនយើងពុំមានលទ្ធភាពទូលំទូលាយក្នុងការបរិញ្ញាបត្រសកម្មការគឺយើងបរិញ្ញាបត្របានបន្តិចបន្តួចហើយយើងធ្វើការបូកសរុបលទ្ធផលផ្អែកទៅលើគេហៅ ចុះហត្ថលេខាដោយតំណាងក្របខណ្ឌនោះហើយយើងនឹងបូកសរុបលទ្ធផលទៅតាមឯកសារដែលយើងមានមានន័យថាយើងនឹងមានលទ្ធផលហើយយើងនឹងមានឯកសារជាភស្តុតាងបាទអរគុណឥឡូវនៅសល់តែ1នាទីចុងក្រោយទីខ្ញុំចង់ដឹងអំពីតម្លាភាពនៃការចាយវាយទៅវិញប្រាក់នឹងច្រើនណាស់សម្រាប់មនុស្ស 20,000 2000 បាទបាទសូមអរគុណចំពោះសំណួរនេះសំខាន់ណាស់ហើយនៅក្នុងសេចក្តីប្រកាសយើងទៀតសោតយើងបានលម្អិតនៃខ្ទង់ចំណាយហ្នឹងគឺទី1សកម្មភាពសម្រាប់បណ្ដោះបណ្ដាលនិងសម្ភារៈហ្នឹងគឺយើងគិតថាចំណាយអស់10ដុល្លារឬក៏ស្មើនឹងប្រាក់រៀលយើងគឺ40,000រៀលសម្រាប់ប្រភេទចំណាយនៅក្នុងហ្នឹងគឺមានលម្អិតដែរគឺ7 ប៣មិនរៀលហ្នឹងសម្រាប់បដោះបដាអ្នកអង្គការហើយ5ដុល្លារសម្រាប់សិក្ខាកម្មទីដុល្លារកន្លះសម្រាប់រៀបចំវគ្គបដោះបដាអ្នកអង្គការហើយ5ដុល្លារសម្រាប់សិក្ខាកម្មទី 10% គឺការដាក់បង្រៀនអ្នកអង្គការហ្នឹងគឺមានចំនួន10ដុល្លារឬក៏ស្មើនឹង 40,000 រៀលដែរសម្រាប់ឧបត្ថម្ភសម្រាប់អ្នកអង្គការម្នាក់ម្នាក់ដើម្បីសង្កេតការណ៍ក្នុងថ្ងៃបោះឆ្នោតឬក៏សម្រាប់នៅថ្ងៃរាប់សន្លឹកឆ្នោតនោះតែម្ដងហើយចំណុចទី3គ
ដោយសារតែថវិកានេះយើងក៏ជាសហគមន៍ជាតិនៅក្នុងការផ្សាយទូទួលរបស់យើងបាទបាទលោកតុលាយើងអស់ម៉ោងហើយខ្ញុំបាទសូមអរគុណលោកតុលាហើយនិងលោកប៉ាងួនទៀងនិងលោកអ្នកស្ដាប់ទាំងអស់ដែលបានតាមដានកម្មវិធីផ្សាយរបស់យើងនេះឱកាសនេះបាទសម្រាប់ការផ្សាយនេះវេលានេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះហើយនឹងសូមជម្រាបលាបាទ